ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនៅបង្ហាញអំពីរបៀបកែបាទពុម្ពអក្សរនៅលើ Windows 7នៅលើ icon របស់យើងនេះយើងអាចធ្វើការកែនៅពុម្ពអក្សរឬក៏យើងអាចលេង style អក្សរឧទាហរណ៍ដូចជាភាសាខ្មែរឥឡូវខ្ញុំនៅបង្កើត folder ថ្មីមួយបាទបន្តមកទៀតខ្ញុំនៅសរសេរជាភាសាខ្មែរបាទសរសេរជាភាសាខ្មែរតើសៀវភៅបាទសៀវភៅឥឡូវខ្ញុំកែជាភាសាខ្មែរបែបហ្នឹងហើយខ្ញុំនឹងធ្វើការដូរពុម្ពអក្សរអញ្ចឹងធ្វើនេះគឺធ្វើសម្រាប់តែ Windows 7ទេហើយបាទពុម្ពអក្សរនេះគឺខ្ញុំបានដូរដែរអញ្ចឹងខ្ញុំនឹងធ្វើការដូរវាឥឡូវនេះហើយបើសិនជាបងប្អូនទាំងអស់គ្នាដែរមិនទាន់យល់ដឹងអំពីរបៀបការកែពុម្ពអក្សរទេអាចទស្សនាវីដេអូនេះបានហើយកុំភ្លេចជួយចុច subscribe នៅក្នុង channel របស់ខ្ញុំហើយចុចរូបបណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗដែលខ្ញុំផុសបងប្អូនឃើញមុនគេសម្រាប់ចំណេះដឹងថ្មីៗដែលខ្ញុំបានបង្កើតនៅក្នុងវីដេអូដែលខ្ញុំបានផុសអញ្ចឹងទី1បើសិនជាយើងចង់កែនៅពុម្ពអក្សរឬក៏បាទ design នេះលើអក្សរនីមួយៗហ្នឹងបងប្អូនអាចកែបានទី1យើងត្រូវមកស្ដាប់មកមកស្ដាប់លើ computer យើងហ្នឹងបាទបន្តមកទៀតវានឹងចេញមកផ្ទាំងបែបហ្នឹងហើយនេះបងប្អូនមើលក្រោមគេយកពាក្យថា personal list បាទយកអាហ្នឹងមក select យកវាមកបាទបន្តមកទៀតនេះគឺវាចេញមកបែបនេះអញ្ចឹងកន្លែងនេះបាទវាមានដូចជា change desktop icon នេះបាទគឺយើងបើកបាទ PC នេះបាទដូចជា control panel ឯទៀតបាទធុងសំរាមបាទយើងអាចបើកបានច្រើនឥឡូវយើងចូលមក change desktop ហ្នឹងបាទនេះគឺអាចបើក computer ធុងសំរាម control panel user file network នេះដែលវាដាក់នៅក្រោមនេះបាទអញ្ចឹងគឺអាចកែបានដូចជា option របស់ computer បាទអានេះគេហៅថា icon របស់ computer ហ្នឹងដែលវាអត់បង្ហាញនៅលើហ្នឹងទេពេលដែលយើងឈូស window ឲ្យថ្មីថ្មីគឺវានៅកន្លែងហ្នឹងអញ្ចឹងទី2គឺ change mouse printer pointer បាទ pointer នេះគឺរូបម៉ៅរបស់យើងគឺយើងអាចកែជាតម្រង់ម៉ៅបាទឥឡូវយើងឧទាហរណ៍ដាក់ជា black extract list បាទ black ហ្នឹងពណ៌ខ្មៅយើងអាចដាក់ជាពណ៌ខ្មៅអញ្ចឹងបានពេលយើងចុចមកយើងអាចរើសបាននេះរើសជាប្រភេទម៉ៅចង់បានម៉ៅ style មិនហ្នឹងយើងអាចរើសបានហើយនេះវាដាក់ថា pointer optionpointer option នឹងវាមានបាទដាក់ឲ្យម៉ៅនឹង fast ហើយនឹង slow អានេះគឺយើងគ្រិះវាទៅវានឹងចេញជាបាទអូសទៅវាវាថាដូចគេថារូបស្មោលតាមក្រោយបាទបន្តទៅទៀតកន្លែងនេះគឺយើងពេលយើងចុចទៅបាទចុចទៅវានឹងចេញជារង្វង់រង្វង់ឥឡូវយើងគ្រិះវាមួយទៅហើយយើងសាកបាទឥឡូវយើង apply បន្តទៀតយើងសាកចុចទៅអញ្ចឹងឃើញវាយើងបាទមានទឹកឡោឡោណាអញ្ចឹងយើង apply OK មួយមកបាទឥឡូវយើងបានកែម៉ៅទៅជាពណ៌ខ្មៅហើយដើម្បីកែអក្សរហ្នឹងយើងមកស្ដាប់ភាសាទៀតយកកន្លែងបាទ personal list ហ្នឹងមកបន្តមកទៀតយើងក្រឡេកមើលកន្លែងនេះណាផ្ទាំងមួយជួរខាងក្រោមនេះមានដូចជា desktop background window color ឥឡូវទី1គឺយើងចូលមកកាន់ desktop បាទ desktop background សិនមក
វាមាន background ជាច្រើននេះយើងចង់ដាក់ដូចជាគេហៅថាវា slide រូបភាព load ច្រើនតង់ឥឡូវចូលរូបនេះចូលរូបនេះចូលរូបនេះបន្ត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 នៅលើរូបភាពរបស់យើងហើយយើងអាចកែវាបាននេះពេលវាគ្រិះអស់អញ្ចឹងយើងអាចកែកន្លែងនេះយើងយកអីផ្សេងមកយើងសូ color អញ្ចឹងទៅបាទវាចេញសូ color មកយក desktop នោះវាចេញបែបនេះយក picture list បាទវាចេញមកបែបនេះអញ្ចឹងយើងបែកមកវិញហើយយើងនឹងទៅធ្វើការកែនៅហើយចឹងយើងទាញវាតម្លាក់ឲ្យតូចចេញមកយកស្រួលមើលឥឡូវខ្ញុំនឹងកែនេះឲ្យទៅជា font ខ្មែរមូលអញ្ចឹងវានឹងខ្លាយជាអក្សរស្លាក់អញ្ចឹងនេះចូលកន្លែងពាក្យថា window color មកបន្តមកទៀតយើងចូលពាក្យថា advanced sheet បាទចូលកន្លែងហ្នឹងមកបន្តមកទៀតកន្លែងនេះគឺយើងកែដាក់បាទចុចលើវាមួយទៅហើយយើងយកពាក្យថា icon នេះ iconអញ្ចឹងបើយើងកែដាក់ពាក្យថា icon ហើយយើង select font កន្លែងនេះមកបាទវាដាក់ថា font អញ្ចឹងយើងរកដាររក font យើងទៅយើងចង់បាន font ប្រភេទអីបាទឥឡូវខ្ញុំដាក់វាទៅជាខ្មែរមូលបាទខ្មែរ OS មូលអញ្ចឹងខ្ញុំ select លើវាបន្តមកទៀតខ្ញុំចុចពាក្យថា apply បាទឃើញទេបាទកន្លែងនេះវាដូរហើយវាដូរពីអក្សរខ្មែរធម្មតាទៅជាខ្មែរមូលនេះសៀវភៅអញ្ចឹងកន្លែងនេះគឺយើងអាចធ្វើការដូរបានច្រើនយើងអាចដូរដូចជា 3D object active till bar active window border បាទដូរបានច្រើនមាន icon មាន desktop អញ្ចឹងកន្លែងនេះគឺ desktop ហ្នឹងយើងអាចកែបានដូចជា color ឥឡូវចង់ដូរជា color ពណ៌លឿងនេះបាទអញ្ចឹងយើងដូរវាចូលជាពណ៌ក្រហមហើយ apply ហើយ okay សាកល្មមបាទបន្តមកទៀតយើងទៅបើកមើលតើវាចេញចឹងអត់ឡើយយើងចូល computer បន្តមកទៀតយើងចូលនេះមកហើយយើងចូល folder ហើយយើងចូលសាថ្មីបិទវាសិនបន្តមកទៀតយើងបើកវាម្សាទៀតបាទអញ្ចឹងវាអត់តាន់សូទេវាអត់តាន់សូជាពណ៌អីទេអញ្ចឹងយើងអាចតកែវាម្សាទៀតឥឡូវយើងចូលកន្លែងមិញ advanced មិញហ្នឹងបាទបន្តមកយើងកែវាម្ដងទៀតទៅនេះវាបង្ហាញនៅកន្លែងនេះកន្លែងវាចេញពណ៌ខ្មៅឥឡូវយើងដាក់វាពណ៌ខៀវបាទ apply okay okay មកបន្តមកទៀតយើងអាចកែទៀតបាទកែដូចជា window tooltip select theme ដូចជា select theme នេះគឺយើងអាចកែជាប្រភេទអក្សរបានដែរ okayអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចង់ធ្វើការកែនៅកន្លែងណាមួយអាច select ទៅតាមបាទតាម option វានីមួយៗហ្នឹងយើងអាច select ហើយយើងធ្វើការកែទៅអញ្ចឹងខ្ញុំបង្ហាញតែមួយទេគឺខ្ញុំកែ icon នៅលើ computer ដើម្បីឲ្យ icon នោះបដូរទៅជាអក្សរខ្មែរមូលខ្មែរ OS មូលបាទដូចជាកន្លែងនេះឥឡូវខ្ញុំនឹងកែមួយទៀតខ្ញុំឲ្យវាទៅជាប្រភេទអក្សរបាទខ្ញុំរក font សិនឥឡូវឧទាហរណ៍ថាខ្ញុំយកខ្មែរលីមូន F4 បាទ F4 នេះជាងខ្ញុំចុចលើ F4 ហើយខ្ញុំយកពាក្យថាឥឡូវខ្ញុំសុំយកកន្លែងអក្សរ B នេះអក្សរ B ហ្នឹងគឺអក្សរដិតណាពេលដែលយើងចុចទៅវាដិតអក្សរហ្នឹងធំធំហើយកន្លែងនេះអក្សរ trade ជាងខ្ញុំយកទាំងពីរហ្នឹងតែម្ដងហើយខ្ញុំកែ font វាដាក់14ហើយខ្ញុំចុចពាក្យថា apply បាទហើយ okay អ
អញ្ចឹងអសខ្ញុំគឺ trade ណា trade ហើយអញ្ចឹងគឺខ្ញុំអាចបាននេះដូចជាអសអង់គ្លេសនេះវាខ្លាយទៅជាអសខ្មែរលីមុនហើយអញ្ចឹងយើងយកមកអញ្ចឹងគឺយើងពិបាកមើលណាអញ្ចឹងអ្នកនរអាចអាចកែទៅវិញបាទកែទៅវិញកែយកអសអីផ្សេងទៅហើយយើងចុចកន្លែង desktop នេះមួយមកបន្ទាប់មកទៀតយកពាក្យថា icon ហើយយើងកែនេះវិញឥឡូវខ្ញុំកែដាក់បាទខ្មែរបាទយកខ្មែរកែបទៅចោះបាទខ្មែរកែប apply មកបាទអញ្ចឹងគឺវាធំធំអញ្ចឹងខ្ញុំសុំដកអាកន្លែងនេះចេញយក apply ហើយ ok មិនសារទៀត save change បាទអញ្ចឹងគឺវាធំធំណាអញ្ចឹងយើងអាចទៅកែនៅពុម្ពអក្សរនឹងបន្តិចយើងកែពុម្ពអក្សរនឹងបន្តិចទៅយើងដាក់វាត្រឹម14ឯង12បានយើងដាក់វាធំពេកអញ្ចឹងវារីធំឥឡូវនិយាយថាខ្ញុំយកត្រឹម10ចុះបាទវាត្រឹម10មកហូត apply ត្រឹមទៀត ok ចុះមកបែបនេះវាដូចជារៀងទូចឬក៏ប៉ុណ្ណឹងយើងថាគេថាស្អាតយើងអាចយកប៉ុណ្ណឹងមកហើយខ្ញុំសុំកែវាម្ដងទៀតខ្ញុំយកវាត្រឹម12ចុះ12ហើយបន្តមកខ្ញុំយកវាអសដិត apply ហើយខ្ញុំយក ok តែម្ដងបាទឥឡូវខ្ញុំយកប៉ុណ្ណឹងបាទអញ្ចឹងឃើញវាកែទំហំនៃអសហើយអានេះយើងក៏កែនេះបាទយើងអាចដូរជាពុម្ពអសដូរជាប្រភេទបាទ color នៅក្នុង background អស់ហ្នឹងបាទដោយយើងគ្រាន់តែមកស្ដាំនៅលើ computer របស់យើងហើយយកពាក្យថា personalize បាទយកហ្នឹងមកបន្តមកទៀតយើងចូល window color ហើយយើងយកពាក្យថា advanced កន្លែងហ្នឹងបាទយើងអាចកែបានតាមចិត្តបាទអញ្ចឹងអរគុណសម្រាប់ការទស្សនាវីដេអូខ្លីរបស់ខ្ញុំបាទអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe នៅក្នុង Channel របស់ខ្ញុំបាទហើយកុំភ្លេចចុចរូបកណ្ដឹងដើម្បីទទួលបាននូវចំណេះដឹងថ្មីថ្មីពីខ្ញុំបាទសូមអរគុណចំពោះការតាមដានទស្សនា